បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីវិធីតកង់តាក់2បូកនឹងព្រី2សម្រាប់បងដែលពុំទាន់ចេះតបងអាចមើលវីដេអូរបស់ខ្ញុំនេះហើយបងអាចនឹងចេះតដោយខ្លួនឯងបានខ្ញុំសូមបញ្ជាក់បន្តិចមុននឹងបងតកង់តាក់បងត្រូវតែបិទ D-Counter គាត់ជាមុនសិនមុននឹងតឥឡូវខ្ញុំនឹងបង្ហាញពីរបៀបតត្រង់ចំណុចនេះជាចំណុចដុំព្រីហើយក៏ជាចំណុចដែលខ្សែមេភ្លើងរត់ចូលមកត្រង់ចំណុចទាំងពីរនេះដែរបន្ទាប់មកចែកចាយទៅកង់តាក់1ទៅកង់តាក់2ឥឡូវខ្ញុំនឹងបង្ហាញពីរបៀបតជាដំបូងគាត់កាត់ខ្សែភ្លើងជាកំណាត់ដូចខ្ញុំបញ្ចេះមកហើយដោតចូលទៅរុនខាងស្ដាំនៃជើងកង់តាក់1បន្ទាប់មករត់ខ្ចៅវាចូលបន្ទាប់មកយកកន្ទុយមួយចំហៀងទៀតដោតចូលទៅរុនខាងស្ដាំនៃជើងកង់តាក់មួយទៀតហើយត្រង់ចំណុចខ្សែកណ្ដាលនេះគឺជាចំណុចខ្សែភ្លើងដែលយើងភ្ជាប់ជាមួយនឹងខ្សែមេហើយញាត់ចូលទៅក្នុងដុំព្រីនឹងឥឡូវខ្ញុំចាប់ផ្ដើមភ្ជាប់ជាមួយខ្សែមេហើយញាត់ចូលទៅក្នុងដុំព្រីនឹងតែមួយបន្ទាប់មករត់ខ្ចៅវាជាប់ឥឡូវខ្សែមេនេះគឺបានភ្ជាប់ពីកង់តាក់1ទៅកង់តាក់1ហើយឥឡូវគាត់មកមើលខ្សែអំពូលវិញម្ដងនេះជាខ្សែអំពូលទី1មួយនេះជាខ្សែអំពូលទី2យើងត្រូវយកខ្សែអំពូលទី1ពណ៌ក្រហមនេះញាត់ចូលទៅក្នុងជើងកង់តាក់ខាងឆ្វេងហើយផ្ដើមញាត់ចូលហើយចាប់ផ្ដើមខ្ចៅវាចូលបន្ទាប់មកខ្សែកង់តាក់ទី2យកពណ៌ក្រហមដូចគ្នារត់ចូលនៅក្នុងជើងកង់តាក់ខាងឆ្វេងឥឡូវខ្សែអំពូលទី1ហើយនិងអំពូលទី2គឺបានតភ្ជាប់រួចទៅហើយឥឡូវនៅកន្ទុយខ្សែអំពូលមួយទៀតគឺអំពូលទី1និងអំពូលទី2អញ្ចឹងគឺគាត់ត្រូវយកខ្សែទាំងពីរចាប់បញ្ចូលគ្នាភ្ជាប់ជាមួយនឹងខ្សែមេតែមួយវាភ្ជាប់បញ្ចូលគ្នាមកវារួចហើយញាត់ចូលវាទៅក្នុងប្រអប់ជើងព្រីមួយចំហៀងទៀតបន្ទាប់មករត់ខ្ចៅវាឲ្យជាប់ឥឡូវការតកង់តាក់របស់ខ្ញុំគឺបានរួចរាល់ហើយបន្តិចទៀតខ្ញុំនឹងធ្វើការតេស្តឲ្យបងមើលសម្រាប់បងបន្ទាប់ពីគាត់តកង់តាក់ហើយគាត់ទៅកាច់ D-Counter ដោយដែលខ្ញុំបានបង្ហាញនេះឥឡូវខ្ញុំសូមបង្ហាញកាច់ D-Counter ឡើងបន្ទាប់ពីកាច់កុងទ័រនេះហើយភ្លើងនឹងរត់ចូលមកដល់កន្លែងកុងតាក់ដែលខ្ញុំបានតហ្នឹងហើយឥឡូវខ្ញុំសូមធ្វើការតេស្តឲ្យបងមើលហើយខ្ញុំបើកអំពូលទី1ភ្លឺហើយឥឡូវខ្ញុំបើកអំពូលទី2ក៏ភ្លឺដែរឥឡូវអំពូលទាំងពីរគឺភ្លឺហើយអញ្ចឹងនៅតែព្រីទាំងពីរខាងក្រោមតើវាមានភ្លើងចូលឬក៏អត់ឥឡូវខ្ញុំសុំសាកដោតអំពូលចូលទៅក្នុងព្រីនឹងមើលឥឡូវខ្ញុំដោតចូលនៅក្នុងរុនព្រីទី1ឥឡូវកង់តាក់របស់យើងក៏បានភ្លឺហើយឥឡូវខ្ញុំសូមដោតចូលក្នុងរុនទី2ឥឡូវអំពូលទី2ក៏ភ្លឺដែរជាចុងក្រោយសូមបងជួយ follow ហើយនិង share វីដេអូរបស់ខ្ញុំម្នាក់មួយផងដើម្បីទៅដល់មិត្តភ័ក្តិផ្សេងទៀតដែលមិនទាន់ចេះតហើយនឹងទទួលបានវីដេអូរបស់ខ្ញុំថ្មីបន្តទៅទៀតសូមអរគុណសូមជម្រាបលា